ីបងប្អូនថ្ងៃនេះខ្ញុំមានវីដេអូថ្មីបង្ហាញបងប្អូនទៀតហើយគឺនំចុកសម្លខ្មែរនំចុកសម្លខ្មែរឬមួយក៏ហៅថានំបញ្ចុកសម្លប្រហើរហើយអាំងខ្ញុំអាំងហើយបេះទៅ3ខាប់បុកជាមួយគ្រឿងគ្រឿងហ្នឹងគឺគ្រឿងស្លឹកសាខ្រៃដែលខ្ញុំធ្វើវីដេអូមុនប្រាប់បងប្អូនហ្នឹងណាអានេះមាន់សាច់មាន់ធំយកសាច់មាន់ធំក៏បានសាច់មាន់ផ្លៅក៏បានស្ងោរហើយបេះឲ្យបុកវាជាមួយគ្រឿងដូចត្រីដែរ4ខាប់ខ្លោលាយមាន់មានជាតិឆ្ងាញ់ជាងស្លត្រីសុទ្ធអំបិល1ស្លាបព្រាបាយប្រហុក1ស្លាបព្រាបាយស្ករស1ស្លាបព្រាបាយម្សៅស៊ុប1ស្លាបព្រាកាហ្វេទឹកត្រី1ស្លាបព្រាបាយហើយអានេះគ្រឿងដែលខ្ញុំបុកហើយដាក់ទឹកកកអញ្ចឹងគ្រឿងហ្នឹងខ្ញុំយកមក1ខាប់ប៉ុន្តែខ្ញុំលេខ2ភាគ3បុកជាមួយត្រីនិងមាន់ហើយអានេះទុកដាក់ក្នុងទឹកស៊ុបសម្លយើងហើយដូងប្រើតែ1ខាប់ទេហើយបន្ទាប់មកមានទឹកស៊ុបមាន់1កំប៉ុងសរយើង1លីត្រហើយយើងចាប់ផ្ដើមស្លមុនដំបូងយើងចាក់ទឹកគ្រប់មាន់នេះចូលចឹងទៅហើយចាក់ទឹកយើងរងចាំវាពុះនឹងដាក់គ្រឿងផ្សំគ្រប់មុខដែលប្រាប់មិញមកនេះទឹកស៊ុបយើងពុះហើយចាក់ទាំងអស់ចូលហើយបោកសាច់ទៀតមិនបោកចាក់ទាំងចូលចាំឲ្យបោកចាំទៅឈុំសិនហើយអានេះកៃនេះក៏ដាក់ចូលមុនហើយហើយយើងលីងត្រីឥឡូវមន់ហើយនឹងត្រីនេះត្រូវចាក់ចូលក្នុងចានដែកមួយព្រោះឲ្យយើងត្រូវឈុំវាសិនដួសទឹកសុកនោះឈុំវាហើយបែកសាច់ហើយនឹងមន់ហ្នឹងបើកាលណាយើងដាក់ចាក់ចូលក្នុងឆ្នាំងហ្មងវានៅដុំដុំណាអញ្ចឹងយើងយកមកជ្រុំវាឲ្យវាបែកមកចូលគ្នាអស់សិនចាំយើងដាក់ចូលក្នុងឆ្នាំងវិញទីនេះមកខាប់មកបងនេះទៀងមកខាប់ចាក់យកមកខាប់ហើយយើងជ្រុំមកដែរនេះមើលចុះឆាប់ល្មមចាក់ហើយទាំងសាច់ហ្នឹងឆាប់ល្មមបកឆ្លោះយូរពេកបើកាលណាឆ្លោះយូរពេកអត់ឆ្ងាញ់ទេហើយខ្ញុំសូមបញ្ជាក់មួយទៀតខ្លះឆ្លងមិនចង់ដាក់គេហៅទឹកខ្ជាយមិនចង់ដាក់ខ្ទិះដូងក៏បានដែរអាហ្នឹងសម្លពីដើមហើយឥឡូវនេះគឺខ្លាយអ្នកខ្លះគេចង់ដាក់ខ្ទិះដូងអ្នកខ្លះចង់មិនចង់ដាក់ក៏បានតាមចិត្តចង់នេះបងត្រីគេដាក់កកបងត្រីនេះខ្ញុំចំហុយឲ្យដាក់កកតែណាយើងឆ្លងយើងយកមកដុំយើងមកដាក់មកឲ្យមានបានពងដែរឥឡ
ឡូវទឹកនឹងចុកនឹងពុះហើយគ្រាន់តែពុះបាត់ហ្មងកុំចុកយូរពេកណាកាលណាយូរពេកវាធំហឹងព្រេងដូងហើយនំចុកយើងឆ្អិនយល់ហើយហើយបន្លែក៏ហើយដែរបន្លែអានេះនៅស្រុកនេះវាអត់មានអីគាត់មានលេខថាចិត្តទុកមុនថាត្រូវទៅទិញបន្លែនៅផ្សារចិនអីអញ្ចឹងយើងគ្រាន់តែប្រើតែទៅសក់ទៅក្តោបការ៉ុតហើយនឹងប្រូកូលីផ្កាខៀវបានញ៉ាំបានហើយអាចញ៉ាំបានព្រោះថាវាមិនឆ្ងាញ់ពីនៅស្រុកខ្មែរបើស្រុកខ្មែរមានផលិតមានសណ្តែកបណ្តោមានកធំទេតមានផ្កាស្នោមានផ្លូវកែបធ្វើរាងអីចឹងទៅនេះទឹកល្អទឹកដាក់វាជិះវាខាប់ល្អបងញ៉ាំមិនខាប់ពេកមិនរាវពេករឿយៗមកមកកងត្រីហ្នឹង